Nga mô tát sư phí kê vẹ tò rê hà tò sàm mà sàm bút phí hà sạ. Nga mô tát sư phí kê vẹ tò rê hà tò sàm mà sàm bút phí hà sạ. Nga mô tát sư phí kê vẹ tò rê hà tò sàm mà sàm bút phí hà sạ. Sôm nam mát sơ ká thoái bông cung chung bút côn bật phút côn bật thò côn bật sông đào y sĩ kê gô rút đào sông khai. Đâm bây nọ mộc nữ sợi xu sợi xu phẹ mẹng cổ vi bó lạ sốc cổ bà ca mà hà bà sao ca ca chim ra miên đo bà ca ra nà bà con mà chá cổ bà ông nâng nhôm nhiệt bút thập bò ra sát tầng ọ rong tì ní. Mùa mây phây à son on cro tầng lai cổ bò viết chiếc chá nhỏ chá ngá dòng bì khăn là sân tán bà con mà chá nhôm nhiệt chá phì bê ní to riêng tư. Ít tàu bà răng thèm mẹ tê xà năng tê xe xà mị. Đợt tây vị bọt nàm à sạc ca nì tớ nâng trời lướt thò dô mò xâm tài. Bè thò rà bọt bà cốt miền tràn đòi bàm bây mơn buôn bòn bà thò mạc khăn. Cả bàn tay dương mần ác miền lạc tập hiếp riêng nào chè chăm tầng ọ hơi gò dô mò xâm tài chùn nhiệt nhôm bàn tầng ọ đô đài. Riêng trẻ trăm kháng nè, xâm đánh kháng nè. Riêng trẻ trăm kháng nó, xâm đánh kháng nó. Từ ta mà chia sài. Phục bột phổ ông môn nâng xâm đánh phổ thó. Phổ màu mơ nì xài sát, sát nát đăng thạ. Chồn chật thò nát phổ ông xâm đánh thò nốt sát. Nâng khô sát đập dô lập bàn xâm rạch. Mẹ phòl phlet. Thầm á khám yên phổ màu mơ thế. Bài chẳng xâm đánh sọc thằng ngày nế. Cô xoá thân ạ xoá, cô xoá thân ạ tiên nâng bà rụp tới tám đã cầm ở vị trí bọn nè. Bởi từ lướt cho thọ đợi tây nây xên khóc bị bọn tới nẹ để chô chất xa đạp thọ nâng bị rùa hả. Còn bà nà con chàng mà chạc bọn khá lạc nâng gọt thạ đôi chú gọt dôn là rương bọn. Bà chẳng hỏi anh ạch thạ, tôi chỉ giang ná kịch thật lướt xâm đánh tới tám rương rái phục phục của bọn nây cầm ở vị trí bọn mà rồi ngay nâng tới chó. Từ tâm ca sắp xa chết đăng khắc lạc màu nó. Rương ra bọn mở rôi tháng ngày ní. Cứ chìa bọn tiệc khai nàn nộp bà tiền. Mở rôi tháng ngày miền này thật kết vì tháng ngày xa lắp. Màu tôn lần tháng ngày thua bọn nắng vào bàn mở rôi. Cảm ơn bọn mở rôi chẳng thật. Bán kê hai thả bọn mở rôi tháng ngày. Bọn mở rôi tháng ngày cứ chìa bọn tiệc khai nàn nộp bà tiền này nhộn. Bọn mở rơi tháng ngày nế. Vì miền phổ phúc miền phổ vọt mốc nông đàn đấy nây bà tế Campuchia. Ấy miền phổ phúc giang ná thầm à nâng xâm đáy to từng mốc và bắn đất từ lướt dọc tiệc hình nà nô bà tiên nông Phật Sá Sá Na bình chạy tình. Nẹ đài ăn được cua đo nẹ đài xa lạc tứ kỳ tái thương bón tiệc hình nà nô bà tiên. Tiệc khai nà nô bà tiên nâng tam một tư, tam hoi, tam chún thoai. Rư cục phát đo là áo ý cơ bà nà bà dương nì dê ai nghe sát đáp thật. Tiệc khai nà nô bà tiên cư ca mô vị thí bà chún bài tắc nông chùm náy trầy sách tự ai nẹ sá lạp. Còn bì sá lạp tư nâng ấy khi bà chún bài tắc nông chùm náy trầy sách tư tam vị thí mà giang đàl bút tà sá sá ná kì hào thật tiệc khai nà nô bà tiên. Chẳng nây đòi khlây tẹt thầy nà nô bà tiến cư ca mô vị thi bì chùn bài tức nông chùm này nâng ở cao chìa bôn của xót đo nẹ đẹp xa lạp. Vì tờ bôn lói mà núp mình toàn chết bì chùn bôn của xót thư bôn ê dàng nà nô tê. Xa lạp áo chùn chết khá lạc đôi chìa ê ski mù đức cư ta đạn lưu ta cọ tơ. Mai kế bàn tờ than xu hai. Chân chết khá lạc tiết tới cái lông đam chứ, tạc nông đam chứ, cái rôm chung vinh tới mày cái phọt tục hai. Nè nơi tì bê phê khăn chương này nó, cái dược cặp sạch nâng người ta ao thầm ạc xí, vừa thầm ạc nâng xí mày cái bàn bôn ai. Ấy bên nơi khám, đại diện hạ thật tình lê công kia đấy. Ta xa lạc tờ hóa cái đột rôn tình tui kì tình lẹ khăn nông tật nâng tờ ai thàn xùa. Ấy nè khá lạc tớ mơ tầm mai chư tầng hàm tất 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 cọ và túc ấu tè lên cái tục ấy hoi. Vì bố nâng mọt tờ lê nâng kì miên sân thà kia chán hàu ta sân thà kia chăm sạp. Ấy tập bên nà chư chất sạp kia tì chuôn và túc ấy hoi tớ sạp nâng nâng sân nọc kia đất rôn tênh tuyết tờ lẹ trông tất nâng hâu non tờ thàn xu. Ấy nè nơi chân ái đất rôn bì chân ái hoi kì dùng một bria chân nâng đó và tớ khăn thàn xu.
ខ្មែរយើងពីសម័យនគរភ្នំចេនឡាក៏មាននិយមដែរយកទៅតម្លាក់ទឹកទៅដុតបូជាហើយដាក់កោតក្អមដាក់កោតមាសកោតសំរិទ្ធទម្លាក់ចូលទឹកទៅឲ្យទៅឋានសួគ៌វិធីនៅក្នុងប្រទេសឥណ្ឌូនេស៊ីឯណោះទៀតបើសិនជាជនជាតិចារតាពេលដែលគេស្លាប់ហើយស្រុកកំណើតនៅឯណាត្រូវតែនាំយកទៅកប់នៅកន្លែងដើមគេមានវិធីតម្រូវឲ្យខ្មោចអាឡើងដើរមិនគេនោះទៀតអញ្ចឹងវិធីនៅក្នុងលោកយើងនេះមានច្រើនណាស់ពុទ្ធព្រះអង្គត្រាស់ដឹងឡើងបំភ្លឺផ្លូវសត្វកុំឲ្យវង្វេងវិលវល់ដើរខុសផ្លូវដើមឡើយដំបូងនោះបរោះម្នាក់នឹងឯងដែលមានសម្ដែងនៅក្នុងសិគិលកៈសោតនឹងឪពុកគាត់ផ្ដាំមកថាណែកូនណាឪពុកស្លាប់ទៅកូនឯងថ្វាយអង្គមទឹះទាំង6ណាកូនកំភៃចាំខ្ញុំថ្វាយអង្គមលោកឪពុកមិនយូរប្រមាណឪពុកនឹងក៏ស្លាប់បាត់ទៅកូនហ្នឹងមិនទៅគិតធ្វើបុណ្យសន្តានដូចយើងអញ្ចឹងអីគិតតែពីទៅថ្វាយអង្គមទឹះទាំង6ម៉ែត្រហ្នឹងឯងចេញទៅក្រៅភូមិថ្វាយអង្គមទៅពីលិចពីកើតពីជើងពីត្បូងរាល់ថ្ងៃទៅទឹកជូកមុខនឹងខោអាវនឹងសក់ថ្ងៃមួយពេលព្រលឹមស្វាងព្រះសូរិយាព្រះពុទ្ធក៏យាងទៅដល់ជួបនឹងបុរសសួរថាណែមាននុកណែឯងធ្វើអីមានមុខនឹងសក់ទៅទឹកជោគអញ្ចឹងឯណោះថាខ្ញុំព្រះអង្គរាប់អានពីឪពុកឪពុកផ្ដាំមកថាពេលគាត់ស្លាប់ទៅនឹងឲ្យថ្វាយអង្គមទឹះឥឡូវតាំងពីគាត់ស្លាប់មកខ្ញុំថ្វាយអង្គមទឹះរាល់ថ្ងៃថ្វាយរបស់គេមែនថ្វាយអង្គមបានប្រពុតសំដែងប្រាប់ដោយសេចក្តីក្បោះក្បាយបណ្ដាអាត្មាគ្រាន់តែលើកហេតុផលបន្តិចមកថាមេដាបីដាជាអ្នកបង្កើតយើងចិញ្ចឹមយើងទំនុកបំរុងតម្រង់ជង្កោតតម្រង់ជីវិតរៀបចំឲ្យមានក្បាលកសៃបែងចែកទ្រព្យសម្បត្តិទុកឲ្យយើងមុននឹងគាត់ស្លាប់ទៅប៉ុន្តែបើកូនណាថែរក្សាធម៌6យ៉ាងបានឪពុកម្ដាយស្លាប់ទៅមែនក៏ប៉ុន្តែហាក់ដូចជាឪពុកម្ដាយនឹងនៅថែរក្សាកូនជានិច្ចហើយបើកាន់ធម៌ទាំង6នឹងមិនបានទេឪពុកម្ដាយស្លាប់ទៅនឹងគឺឆ្ងាយណាស់ឆ្ងាយពីកូនណាស់ទ្រព្យសម្បត្តិកេរ្តិ៍អាករដីធ្លីស្រែចម្ការដែលម៉ែចែកឲ្យគ្មាននរណាថែទេមកទៅនឹងបាត់ហើយធម៌6នឹងស្អីទៅអបាយមុខទាំង6យ៉ាងកុំឲ្យកូននឹងទៅប្រព្រឹត្តលបែងស្រីលបែងស្រាលបែងពៀលាភ្នាល់គ្នាដើរលេងហួសពេលវេលាសែកគប់បាបប្រមិត្តនឹងខ្ជិលច្រអូឲ្យតកាន់ធម៌6នឹងបានទ្រព្យសម្បត្តិកេរ្តិ៍អកដីធ្លីម៉ែឪចែកឲ្យមកនឹងនៅទាំងអស់ថែរក្សាបានម៉ែឪហាក់ដូចនៅថែកូនអញ្ចឹងហើយព្រះអង្គក៏សម្ដែងទោសនៃការប្រព្រឹត្តខុសមួយមួយនឹងជា6ទៀតហ៎ប៉ុន្តែมันបានលើកឲ្យអស់ទេគ្រាន់តែឧទាហរណ៍ថាដូចជាយើងដើរលេងហួសពេលវេលាអញ្ចឹងទៅទៅជន់ដានជើងចោលទៅទៅជន់សត្វពស់ក្អែបទៅទៅជន់មេរោគទៅទៅបង្កចំនួនទំនាស់នាំឲ្យគេមើលងាយនាំឲ្យបាត់បង់ទ្រព្យសម្បត្តិសុទ្ធតែមានទោស6យ៉ាងទៀតចឹងហ៎បានបញ្ជាក់ចុងក្រោយព្រះអង្គធម្មនាមមាននោះមួយយ៉ាងទៀតទិសទាំង6ក្នុងសាសនាតថាគតនឹងគេរាប់អញ្ចឹងទិសខាងកើតជាទិសមេដាបីដាទិសខាងត្បូងជាទិសគ្រូអាចារ្យទិសខាងលិចគឺជាបុត្រភរិយាទិសខាងជើងគឺជាមិត្តសម្លាញ់ទិសខាងលើជាសាមណព្រាហ្មណ៍ទិសខាងក្រោមជាទិសកម្មករថ្វាយបង្គំទិសខាងកើតមានន័យថាទិសម៉ែទិសឪថាតោនេសង្ករេសាមិគាត់ចាំយើងយើងចាំគាត់កិច្ចចាំងនេសង្ករេសាមិគាត់មានកិច្ចរវល់ឯណានេះមួយយើងជួយកិច្ចការងារនោះកណ្ណវងសាងតបេសាមិប្រតិបត្តិថារសាពូជពងវងតកូលមកឲ្យខ្ចាត់បាត់ខ្ចាយទៅទាយាជាងបដិបច្ចាមិប្រតិបត្តិឲ្យល្អទទួលយមរតកគេអកពីគាត់កុំឲ្យបាត់បង់អានេះគាត់នៅរស់ហើយបើគាត់ស្លាប់ទៅហើយតេខេណាំងអនុបតិសតិតេខេណាំងអនុបតិសាមិឲ្យកូនចៅធ្វើបុណ្យឧទ្ទិសទៅឲ្យសរុបសេចក្តីឡើងវិញទិសខាងកើតមានន័យថាទិសម៉ែឪបើម៉ែឪនៅរស់ចាំគាត់មាត់នៅជាហោមពងកោនៅឈោដៃនៅត្រទទួលកាន់កាត់ភ្នែកនៅមើលឃើញយើងចាំគាត់ហើយបើគាត់ស្លាប់ហើយឲ្យធ្វើបុណ្យឧទ្ទិសទៅឲ្យអាពាក្យនឹងហើយគេហៅថាថ្វាយអង្គមទិសខាងកើតគឺគេធ្វើអញ្ចឹងហើយទិសខាងត្បូងរៀនមានចំណេះចេះចំណាំចាំពីគ្រូណាមកគោរពបប្រតិបត្តិគ្រូនោះបើគាត់ស្លាប់ទៅហើយធ្វើបុណ្យបញ្ជូនឲ្យគាត់ផងនេះថ្វាយអង្គមទិសខាងត្បូងឯទិសខាងលិចដោយថ្ងៃនេះភរិយានោះក៏ស្លាប់ទៅហើយស្វាមីគុណអនុគ្រោះទៅតាមបែបស្លាប់
បើនៅរស់ជួយគ្នាតាមបែបរស់បើស្លាប់ទៅភរិយាស្វាមីនឹងក៏ជួយគ្នាតាមបែបស្លាប់អានឹងហើយទិសខាងលិចឯទិសខាងជើងឯនោះមិត្តភក្តិមរៈខ្លើធ្លាប់ស្រឡាញ់រាប់អានគ្នាជួយអនុគ្រោះគ្នាទៅបើគ្នាស្លាប់ហើយចូលរួមបន់ធ្វើឲ្យគ្នាផងអានេះថ្វាយអង្គមទិសខាងជើងឯទិសខាងលើនឹងឯងសមណៈព្រាហ្មណ៍យើងគោរពប្រធេរៈអង្គណាជាគ្រូយើងណាបានសំដែងបានស្ដាប់ធម៌ពីលោកយើងគោរពជាទីពឹងបើលោកនៅរស់គោរពប្រតិបត្តិតាមបែបរស់ឲ្យចូលបើលោកអនិច្ចធម៌ទៅហើយក៏ទៅចូលរួមធ្វើបុណ្យប្រគេនលោកផងដែរឯទិសខាងក្រោមឯនោះទិសៈកម្មកគ្នារស់រៀនមានជីវិតជាមួយយើងមកយើងជួយអនុគ្រោះគ្នាចិញ្ចឹមគ្នាផងឲ្យបើគ្នាស្លាប់ហើយធ្វើបុណ្យនៅគ្នាផងឯណេះសោះនៃទិសទាំង6ហើយឯងមិនដឹងនៃនឹងគិតទៅពីទៅថ្វាយអង្គមមែនតែនរឡងថ្ងៃត្រង់ថាម៉ែឪអត់អីហូបមិនដឹងទេអញ្ចឹងបើសិនជាយើងបានមើលឃើញប្រហែលជាស្មាទោសចំតាក់ចំតោងនៅរហូតនឹងឯងគិតទៅពីថ្វាយអង្គមបានព្រះអង្គបំភ្លឺសេចក្តីនឹងប្រាប់ពុទ្ធសាសនានៅក្នុងសិកិលកសោឫសិកិលោវិតសោតនឹងឲ្យសំដែងឲ្យយើងស្គាល់តួនាទីអ្វីជាគ្រូអ្វីជាសិស្សណានាជាថៅកែណានាជាកម្មករណានាជាអ្នកគ្រប់គ្រងប្រទេសណានាជាប្រជាពលរដ្ឋណានាជាមេដាណានាជាកូនត្រូវមានតួនាទីឲ្យម៉េចខ្លះស្គាល់ខ្លួនឯងរបៀបម៉េចខ្លះនៅក្នុងប្រសូតនឹងឯងតែអប់រំសម្ដាប់ធ្នាប់យ៉ាងសំខាន់នៅក្នុងសង្គមយើងនេះឥឡូវយើងថ្ងៃនេះថ្វាយអង្គមទិសខាងកើតហើយកូនចៅនឹងថ្វាយអង្គមទិសខាងកើតហើយដល់ស្វាមីនេះថ្វាយអង្គមទិសខាងលិចហើយនៅវិញនៅក្នុងធម៌នឹងឯងអញ្ចឹងបរិសុទ្ធនោះគាត់អត់ដឹងបានព្រះអង្គសំដែងប្រាប់ពីពិធីបញ្ជូនបាយទឹកទៅឲ្យអ្នកស្លាប់ដោយការធ្វើបុណ្យនឹងឯងនៅក្នុងខេត្តព្រៃវែងអាត្មាធ្លាប់ឮចាស់ចាស់ជេរកូនចៅថាអាមិនដឹងទឹះមិនដឹងតំបន់ឲ្យតែគេជេរអាមិនដឹងទឹះនឹងសំដៅទៅលើកូននោះវាអត់ដឹងអញ្ចឹងអត់ដឹងម៉ែអត់ដឹងឪចាស់ចាស់ជេរថាអាមិនដឹងទឹះអត់តែមិនដឹងទឹះនេះមកពីណានេះគ្មានដឹងទឹះគ្មានដឹងតំបន់ហ្នឹងគឺមកពីមិនដឹងធរហ្នឹងឯងពុទ្ធបរិស័ទទាំងឡាយហេតុតែដឹងរឿងថាចង់បញ្ជូនឲ្យម៉ែឪហ្នឹងពេលដែលយើងស្លាប់ទៅធ្វើមសាហើយហៅថាជាបណកិច្ចឬមរណៈសង្គ្រោះពេលថ្ងៃទី7ខ្មែរយើងនិយមធ្វើបុណ្យមួយថ្ងៃទៀតក្រែងលោកជីវណ្ណចិត្តម៉ែឪស្លាប់ទៅនៅជាប់ចម្ពះព្រោះអ្នករៀបស្លាប់មានអារម្មណ៍3កម្ម1កម្មនិមិត្ត1កតិនិមិត្ត1អានិមិត្តចុងក្រោយនឹងក៏លោហួងហែងជាប់កូនចៅមិនទាន់រៀបអស់មិនទាន់ចែកគេអស់ផ្ទះសំបែងមិនទាន់ដាច់ស្រេចអាឡោះអាឡៃទៅធ្វើឲ្យជីវណ្ណចិត្តចុងក្រោយរបស់គាត់ជាប់ជំពាក់មិនទាន់បានទៅចាប់កំណើតទីខ្ពង់ខ្ពស់ឯណាទាញកំណើតគាត់មកកើតជានេះជានោះអីចឹងទៅឬក៏មិនទាន់បានទៅទីថ្លៃថ្នូរទៅគេនឹងធ្វើដំណើរទៅថ្ងៃទី7តាមបែបសំបវេសីសត្វមួយបែបនោះដែលមានអាយុ7ថ្ងៃអញ្ចឹងគេធ្វើបុណ្យ7ថ្ងៃនឹងមសាព្រោះបើគាត់មិនទាន់ទៅចាប់ជាតិកំណើតថ្ងៃទី7ហ្នឹងនឹងអាចរួចពីកំណើតហ្នឹងទទួលផលបុណ្យទៅបានដូចជាម្ដាយឪពុកពីជំនាន់ព្រះដូចជារឿងរ៉ាវផ្សេងទៀតមានយ៉ាងច្រើនណាស់ញោមអញ្ចឹងទៅវាជាទំនៀមមួយធ្វើទៅមិនមែនប្រពុតនឹងបញ្ញត្តិថាត្រូវតែធ្វើទេគេសិក្សាឃើញគេធ្វើថ្ងៃទី7មសាអលឹងស្រាប់តែមកដល់100ថ្ងៃមានធ្វើទៀតអ្នកប្រាជ្ញសិក្សាស្រាវជ្រាវមួយចំនួនធំគាត់ថាខ្មែរយើងនឹងចម្លងតាមវប្បធម៌ចិនគេថាចិនហ្នឹងគេធ្វើ100ថ្ងៃហ្នឹងខ្មែរយើងធ្វើតាមចិនសាស្ត្រាចារ្យមួយចំនួនធំទៀតគាត់បានបដិសេធចោលថាអត់ទេខ្មែរយើងមានទំនៀមធ្វើបុណ្យ100ថ្ងៃដែរប៉ុន្តែ100ថ្ងៃរបស់ចិនក៏មាន100ថ្ងៃរបស់ខ្មែរក៏មានវាមានទាំងអស់គ្នាពេលព្រោះចិនក៏គេកាន់ពុទ្ធសាសនាខ្មែរក៏កាន់ពុទ្ធសាសនាហើយចឹងការសិក្សាស្រាវជ្រាវមកយើងឃើញបានលទ្ធផល2 1គេថាចម្លងពីចិនមើលគេថាអត់ទេចិនក៏មានខ្មែរក៏មានអញ្ចឹងវាខុសគ្នាត្រង់ណាវាខុសត្រង់ចិននោះគឺមានលើកថ្ងៃគេមានខ្វះថ្ងៃគេ100មែនប៉ុន្តែគេគិតទៅតាមក្បួនហងសុយអញ្ចឹងទៅបើធ្វើចំថ្ងៃណាឡើងលៀបបានគេធ្វើបើថាมันឡើងលៀបទេគេបថយរឹសថ្ងៃណាចំហ្នឹងមកហើយ100ថ្ងៃបោះខ្មែរអត់មានបន្ថែមបថយទេរាប់ទៅគ្រប់100ថ្ងៃណាធ្វើថ្ងៃហ្នឹងអាហ្នឹងតាមក្បួនសត្រាមួយហៅថាសត្រាប៉ុន100ថ្ងៃនៅក្នុងសង្គមខ្មែរយើងដែលគេហៅថាប្រទេសនៅក្នុងតំបន់អូស្ត្រូអាស៊ីនឹងមានជំនឿច្រើនយល់ប្រទេសហ្នឹងមានឈ្មោះ3
មួយនឹងគេហៅថាសវណ្ណភូមិកន្លែងកើតមាសកន្លែងកើតប្រាក់ម្ដងទៀតគេឲ្យឈ្មោះថាឥណ្ឌូចិនមកពីនៅចន្លោះប្រទេសឥណ្ឌាប្រទេសចិនមួយទៀតគេថាតំបន់នេះឯងនៅក្នុងអាស៊ីភាគអាគ្នេយ៍បានចូលសមាជិកគេហៅអាស៊ាននោះគឺមានឈ្មោះ3នៅក្នុងតំបន់ហ្នឹងអ្នកសិក្សាថាសម្បូរដោយវប្បធម៌ជាតិពន្ធុវិជាយ៉ាងច្រើនដែលគេឲ្យឈ្មោះវប្បធម៌ដើមរបស់ជនជាតិនៅតំបន់ហ្នឹងថាអូស្ត្រូអាស៊ីអញ្ចឹងវាមានជំនឿមួយជាអត្តសញ្ញាណផ្ទាល់ខ្លួនរបស់យើងជំនឿដើមហ្នឹងមួយអូស្ត្រូអាស៊ីបន្ទាប់មកទៀតជឿព្រហ្មញ្ញសាសនាបន្ទាប់មកទៀតជឿពុទ្ធសាសនាហើយបន្ទាប់មកទៀតមានជំនឿពីចិនពីអឺរ៉ុបផ្សេងផ្សេងចូលមកទៀតបានគេធ្វើឲ្យសាសនានៅក្នុងតំបន់ហ្នឹងមានពិធីបុណ្យនឹងឯងផ្លែកផ្លែកយើងនិយាយពីពុទ្ធសាសនាមួយអតិពលផ្សាយមកក្នុងដែនដីយើងនេះកាលពីពុទ្ធសករាជព្រះអង្គព្រះនិព្វានទៅ309ឆ្នាំអាហ្នឹងមានអតិពលពុទ្ធសាសនាផ្សាយចូលមកប៉ុន្តែការគ្រប់គ្រងកាន់សាសនានៅកន្លែងនេះព្រះជាអង្គខ្លះគោរពប្រតិបត្តិតាមមហាយានអង្គខ្លះកាន់ហិនយានអង្គខ្លះកាន់ព្រហ្មញ្ញសាសនានិងជាបោកជាបល់រហូតមកដល់សម័យអង្គរជ័យវរ្ម័នទី7នៅក្នុងឆ្នាំ1476បុត្ររបស់ជ័យវរ្ម័នទី7ឈ្មោះតាមលិន្ទៈបានត្រឡប់មកពីរៀននៅប្រទេសស្រីលង្កាកាលនោះបានបញ្ជូនបុត្រមកអង្គឲ្យទៅប្រទេសស្រីលង្កាឈ្មោះតាមលិន្ទៈហ្នឹងទៅយកស្ទឹងកលនីគឺស្ទឹងកលយាណីជាសីមាបួសឲ្យរៀននៅក្នុងចំនួន10ឆ្នាំជាងជាមួយនឹងសាមណេរជនជាតិមន4អង្គគឺសាមណេរឆបតៈជាដើមត្រឡប់មកវិញមកនាំគាត់ចម្លងយកពុទ្ធសាសនាបែបថេរវាទពីប្រទេសស្រីលង្កាហ្នឹងយកមកផ្សព្វផ្សាយពេញក្នុងដែនដីប្រទេសកម្ពុជាយើងនេះអញ្ចឹងបរិជាដែលធ្លាប់ជឿព្រហ្មញ្ញសាសនាជឿមហាយានបែរមកគោរពបប្រតិបត្តិហិនយានថេរវាទដូចប្រទេសស្រីលង្កាប៉ុន្តែនៅក្នុងប្រទេសនេះបានទទួលបត្រៃ3ដកក្នុងកំឡុងពុទ្ធសករាជ1560ទៀតហើយក៏យើងបានធ្វើបត្រៃ3ដកប្រែចប់មុនគេលើពិភពលោកប្រទេសយើងក៏ធ្លាប់មានប្រសងទៅប្រែបត្រៃ3ដកជាភាសាចិនឲ្យជនជាតិគេទៀតមានមោទនភាពខ្លាំងណាស់ប៉ុន្តែវាចៃដន្យចាស់ចាស់ឮផ្គរទឹងមកថានិតបទាយាសំណោះបទាយាឲ្យតែឮថាសំណោះបទាយនឹងបែកបាក់បទាយលងវែកធ្វើឲ្យខ្មែរយើងនឹងឯងក្រោយអង្គរមកនឹងសាសនាបាត់បង់គម្ពីរដីកាឯកសារយ៉ាងច្រើនម្ល៉ោះហើយនៅពេលដែលស្រុកសានត្រានសន្តិភាពឡើងវិញក៏នាំគ្នាចងក្រងជាសិភៅជាឯកសារតាមការចេះចាំទៅអារឿងនឹងហើយបានជាប្រទេសខ្មែរវាសម្បូរសត្រាខកខកគ្នាតាមវត្តនេះអាត្មាលើកឡើងដើម្បីការពារបន្តិចក៏មកថាហិចមានកពីស្អីអាងយកមកសំដែងបធរសត្រានេះសត្រានោះវាកើតពីណាយើងធ្លាប់ដឹងតែបត្រៃ3ដកប៉ុន្តែរឿងដែលវាមានសិភៅផ្សេងពីបត្រៃ3ដកវាកើតដោយសារហេតុហ្នឹងក្រោយពីយើងចប់បែកបាក់ពីសង្គ្រាមមកនៅសល់អ្នកប្រាជ្ញចេះដឹងមកសរសេររៀងខ្លួនទៅវាខុសគ្នាបានជាវាមានសត្រាមួយនិយាយពីប៉ុន100ថ្ងៃណាញោមគេថាអញ្ចឹងមនុស្សយើងស្លាប់ទៅអ្នកណាមានបុណ្យខ្លាំងទៅកើតឋានសួគ៌ផ្លែតហើយបើអ្នកណាមានបាបខ្លាំងទៅនរកអញ្ចឹងដល់តែអ្នកខ្លះមិនមានបាបហើយបុណ្យប្រហែលគ្នាទៅណាវិញបុណ្យនៃបាបប្រហែលគ្នានឹងគេថាចែកមិនដាច់ស្រេចគេឲ្យចូលទៅកាន់សំណាក់យមរាជទៅដល់យមរាជសួរហ្មងនិយាយមកពីណាភ្នំពេញបានធ្វើសិលអីដែរអត់ផងថាចាំឆ្នាំក្រោយដល់តាន់ធ្វើសិលផងស្លាប់មកពិនិត្យមើលទៅអូមើលទៅសោធរអាដូចជាតិចតិចជាគេទៅច្រើនបាបច្រើនណាបើអញ្ចឹងជួយម្បាននេះទៅខាងនោះហើយតានេះមកពីណាដែរភ្នំពេញបានធ្វើបុណ្យអីគេដែរថាចាំឆ្នាំក្រោយចាំកូនធ្វើបុណ្យឲ្យតាន់ដល់ឆ្នាំក្រោយផងស្លាប់មកទៅពិនិត្យមើលទៅអូបាបច្រើនណាជួយអត់បាននេះទៅដែរគេនោះហើយនិយាយនោះមកពីណាដែរភ្នំពេញហើយបានធ្វើប៉ុនធ្វើទៀនសិលអីដែរបានកាន់សិលបាន2ម៉ោងថ្ងៃទីប៉ុនផ្ទះខ្ញុំយកទៅដាច់វិញអស់លីងអើ2ម៉ោងគាត់បាជាងអត់សោះអាហ្នឹងវាមានរឿងរ៉ាវនៅក្នុងស្រុកយមរាជនឹងដូចជារឿងក្នុងសត្រាសុបិននគមាមិនតាន់កូនទៅបួសឪពុកនឹងពីដើមមកជាអ្នកនេសាទ2អ្នកប្តីប្រពន្ធនឹងយល់សពអត់មានកូននេះនៅស្រុកពកលៀតព្រៃនឹងយល់សពឃើញវិញក្នុងព្រៃណាម្ដាយនឹងវិញរុករុកព្រៃទៅស្រាប់ទៅទៅជួបសមុទ្រភ័យណាស់ក៏បានប្រែកឲ្យគេជួយទៅវិលិចចេញតាចាស់ម្នាក់នោះយកកែវមណីមកដាក់លើបាតដៃហើយនាំចេញមករកផ្លូវល្អឯនេះនិយាយទៅសពប្រាប់ប្តីប្តីទៅរកគ្រូទេគេថាណែឯងបានកូនមួយកូននឹងជួយណែឯងផុតទុក
ដល់ទៅពេលມັນយូរប្រមាណអាពុកប្រព្រឹត្តតែអំពើបាបស្លាប់ទៅទៅកើតជាប្រែតនៅតែម្ដាយជាមួយកូនតូចកូននឹងឮតែគេថាវត្តចង់ទៅវត្តសុំម៉ែទៅទលបានទៅស្រឡាញ់លោកឃើញលោកចូលចិត្តលោកសុំចង់បួសលោកតាណោះថាអាត្មាមិនបំពោះទេតើសុំអនុញ្ញាតពីម្ដាយសិនកូនរត់មកសុំម្ដាយមិនឲ្យទៅបួសប៉ុណ្ណឹងវងម៉ែកុំខត់ខ្ញុំចង់ទៅបួសរត់ទៅបួសបានមែនទៅម្ដាយនឹងវាស្វាងយំទៅរកទទួលទានធម្មតាថ្ងៃមួយលីបាច់អស់មកហត់ពេកដាក់ព្រោះសម្រាប់លក់ទៅយកសពធំដែលយើងហៅថាផ្លឹកយំបបាលតែងតែឡើងមកស្រុកមនុស្សប្រមូលយកអ្នកធ្វើបាបទៅស្រុកនរកចឹងបានញោមយ៉ាងណាមើលដល់ណាធ្វើបាបវាយម៉ែវាយឪអីច្រើនអាយុអត់វែងនេះច្រើនតែឆាប់ស្លាប់ប៉ុណ្ណាអាត្មាមិនបំភ័យទេប៉ុន្តែតាមមើលមែនឲ្យតែអ្នកធ្វើបាបធ្ងន់រស់អត់បានយូរមកវាយំបបាលមកប្រមូលយកទៅវិញចឹងដល់ពេលហ្នឹងយំបបាលមកវាអត់មានអ្នកប្រមូលឃើញតែយាយនឹងដេកចឹងចាប់យាយនឹងយកទៅដល់យំរាជសួរថាធ្វើបុណ្យនេះអត់ផងធ្វើសិលនេះអត់ផងចាប់យកទៅបោះដណ្ដើមនៅរក់ក្លែងឃើញអាភ្លើងនោះវាឆេះពណ៌ដូចជាពណ៌លោកអឺអញបានមានកូនមួយទៅបួសលោកកូនអើយជួយញោមផងលោកកូនគ្រាន់តែប៉ុណ្ណឹងក៏មានផ្កាឈូកផុសត្រយំមកបាចាប់ជើងទៀតយកទៅបោះដណ្ដើមមួយទៀតផ្កាឈូកត្រទៀតចាប់យកមកឲ្យយំរាជសួរម្ដងទៀតបានដឹងរឿងហ្នឹងយំរាជក៏ប្រាប់ថាយាយតំណាងហើយបានអានិសង្ឃកូនបួសនឹងជួយចឹងទោះល្មមអាចរួចខ្លួនបានអានេះរឿងក្នុងសត្រាចឹងបច្ចេញរួចត្រឡប់មកវិញមកឲ្យយំមកបាននាំមកវិញមកចូលក្នុងរូបគាត់អាកំពុងសម្រានលក់ធំនឹងឯងនេះត្រឡប់ចឹងងើបឡើងដឹងខ្លួនដឹងច្បាស់ថាអូបានណាយំរៀបផ្ដាំមកថាកុំឲ្យត្រឡប់មកកន្លែងនឹងជាលើកទី2ឲ្យខំធ្វើបុណ្យរត់ទៅវត្តទៅថ្វាយអង្គមលោកកូនឲ្យសឹកលោកកូនយំទឹកភ្នែកទៅស្រាក់ឲ្យសឹកធ្វើអីថាសឹកមកបានខ្ញុំកណាប្រមោះម្ដងទៀតទូនត្រៃខ្លួនឯងរត់ប្រាប់ភញប្រាប់អីទៅបន់បួសម្ដងទៀតលោកកូននឹងបួសជាភិក្ខុខ្មោចឪពុកកើតជាប្រែតដែលបានបាយហូបបានត្រឹមថ្ងៃហ្នឹងរួចចាក់ទុកត្រឹមថ្ងៃហ្នឹងដែរអានេះវាមានរឿងក្នុងស្រុកនរុកនឹងវាមានក្នុងប្រសាណាហើយមានតាមួយទៀតគាត់បួសកូនដែរតែកូនគាត់និមន្តទៅជាពនៅវាក្រាស់នៅវាលើតែផ្លាច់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 ហើយគាត់ចិត្តតែណាំឲ្យតែលោកនិមន្តលើផ្លាច់ផ្លាច់លោកកូនអញ្ញាដល់ទៅពេលគាត់ធ្វើអំពើបាបអីណាមួយផ្លាត់កំណាត់ធ្លាក់ទៅនរកទៅគេយកទៅបោះក្នុងដើមនរកវាលើស្នោភ្លើងឆេះផ្លាច់ផ្លាច់នឹកឃើញលោកកូនអញនឹកឃើញលោកកូនជួយផងប្រណប៉ុណ្ណេះទៅក៏ផ្លោងចេញផុតពីកន្លែងហ្នឹងមានអ្នកខ្លះធ្លាប់ដាក់ជាងហាន់ប្រសងនិមិត្តពណ៌ស្បង់ជាពណ៌ជាប់នឹងភ្នែកចឹងទៅដល់ពេលដាក់ចង្ហាន់លោកទៅជាប់នឹងភ្នែកដល់ស្លាប់ទៅវាមានកម្មពៀអីត្រូវទៅនរកទៅវានឹកឃើញអីភ្លើងនេះដូចជាពណ៌លោកមួយអង្គដែលមកសុំបាយអញបានប្រគេនចង្ហាន់លោកម្ចាស់ដែរត្រេកអរទៅអាចរួចកំណត់រឿងអញ្ចឹងក៏មានដែរហើយមានអ្នកខ្លះទៀតរនឹកបន់មិនឃើញយំរៀបជួយរនឹកឲ្យទៀតដូចតាមួយនោះក៏ថាណេះតាតែឯងធ្វើបន់ម្ដងណាកាលពីថ្ងៃប៉ុណ្ណេះឆ្នាំប៉ុណ្ណេះបានវាខ្ញុំដឹងតែឯងជឿបន់នៅខ្ញុំដែរអឺអ្នកឃើញមែនខ្ញុំធ្វើមែនត្រេកអរនឹងបន់ហ្នឹងចេញរួចទៀតលើតែអញ្ចឹងយើងនេះយ៉ាងកញ្ញីមនីយាទេវតាជ្រោកទឹកចែកបន់ដល់ទេវតាប្រអិនប្រពំយំរីកដូចគេដែរដើម្បីជួយដឹងអញ្ចឹងទៅចំពោះអ្នកដែលគេយំរីកសួរហើយឆ្លើយមិនបានធ្វើម៉េចទៀតញោមនៅក្នុងទេវទូតតសោតមានសំណួរមួយបែបសួរដូចគ្នាហើយបើយាយឆ្លើយរួចចេញរួចពីកន្លែងហ្នឹងហើយបើយាយឆ្លើយមិនរួចទេឃុំខ្លួនតទៀតហើយយាយចង់ដឹងចម្លើយអត់បើចង់ដឹងអាត្មាប្រាប់ពីព្រោះបើយាយមិនចង់ដឹងទេអាត្មាទុកឆ្លើយតែខ្លួនឯងហ្នឹងណាគេសួរគ្រប់គ្នាទាំងអស់ឲ្យតែចូលកន្លែងហ្នឹងយំរៀបសួរថាលោកយាយនៅស្រុកមនុស្សដែលឃើញទេវទូតដែរអត់យាយឆ្លើយផាំងថាឃើញទេវទូតប្រមាណ5ទេវទូតព្រះអង្គចេញ4បើទេវទូតយើងមាន5ស្អីខ្លះកូនងាតូច1មនុស្សចាស់1មនុស្សឈឺ1មនុស្សស្លាប់1អ្នកទោស1 5ហ្នឹងហើយហើយឆ្លើយរួចទៅចេញរួចពីកន្លែងហ្នឹងណានិយាយថាអីក៏ស្រួលមែនទេគុណមិនទិញឲ្យចាំមាត់ទៅដល់បើយំរែកសួរសោតឲ្យយំរែកស្ដាប់តែហ្មងអញ្ចឹងវាមិនមែនស្រួលអញ្ចឹងទេតែយើងមិនបាននឹកឃើញទៅបន់យើងមិនបានពិចារណាអត់ចេះឆ្លើយទេណាញោមគាត់នឹកមិនឃើញកូនក្មេងតូចជានិមិត្តសញ្ញានៃជាតិជាតិកើតឡើងគឺត្រុញទៅចាស់ចាស់ហើយឈឺឈឺហើយស្លាប់អញ្ចឹងតលពិចារណាពីសង្ខារបើចុះអ្នកទោសហ្មងដែរអ្នកទោសនិយាយដោយខ្លីមកពីអីញោមដាច់សិល5ត
แต่ปัญหาไงฉบับรัฐปวีนี้ฉบับกรมตอนเมตราชรอนกันสัลปรามแต่ปรามเมตรานั่งเอาไปจวบอัดได้ตั้งอ่ะอัดเติมตั้งอ่ะไอ้ฉันยังกระดาวตั้งอ่ะอยู่มารุดกรมตอนกรมรัฐปวีนี้กรมตอนให้รุดตั้งอ่ะเอาแต่การสัลปรามมาจวบยังบ้านแกเอาเมียนสมาตินสัลเปรียงชลอยรุดปนังคือนังบ้านเจนมาเว้นอย่างนั้นตามเรื่องสตรานั่งนะปันท้ายเปได้ยังชลอยมันรวยตีดกีคมคลุนต่อตกตีดกีคมดอไงนะดอทไงตีมารวยดอทไงตีมารวยเมียนฉบับปิดแตกมวยกีทานแน่ในไอ้เนี่ยตั้งปิดสลับมาโจรมากันกลายยืนนี่กรุบมารวยทั้งไงย่าบ่าวจังยุ่งบ่าวบ้าดอเล่นมาไงเถอะคือโลเมียนบองโอนเนี่ยนาคิดฟื้นบนเอาไอ้ไอ้กอดไปตัวบนนั่นแต่การชีมนุษย์ตีพระดาเตอร์ฮะยมาบาลเลยนอมกอดแต่ดาโรเมอร์กิโลเมตรบองพอนาคิดฟื้นบอลไอ้กอดไอ้กอดตังช่อหายเบิกขมิ้นนานาฟื้นบอลไอ้กอดเต้ไอ้กอดมารองตุกตะต้อในกลายนิตีจังบานยมาบาลเกิดดอกแรงเชนมอยดาโรอักน้องนานาสลับเตินในกลายน้องบานมารอยไงไอ้ยืมนี่ไปสักซากมปีอ้อนั่งเคยจังบ่อยจังไอ้เธอบอลในตัวไงตีมารอยใครลงมาได้อย่าปกตายเย่โดนตามมากองยืนสลับตึงตอนบันทึกจากจิตกำนัดการในกลายนั้นในสังจอดกลายนั้นทั้งไงตีมาร้อยคิดต้องเล่นยามาตัวบ่ายแจ้งไอ้ทุกบอลไอ้ต้อนทั้งไงตีมาร้อยบ้านชีวิตเมียนน่ะบอลมาร้อยทั้งไงนั้นนึกน้องปฏิกรรมบุชียืนนั่งตื้อน่ะโยมนี่ประวัติบอลมาร้อยทั้งไงดอยสิกได้สังขัยไปการมาปีจังแม่นปุตตะปัญญาท่านได้ไหนเติร์ดทุ่มมาโรยทั้งไงเติร์ดทุ่มเปิดทั้งไงว่าตีปนเลยแม่นกระตาซ้อมช้าจึงนั่งเตี้ยดำไปเอาเจนยาหัดพอลบอลมาโรยทั้งไงนั่งปุตตะบอระสัตคลาก็ท่าเอาเจ้าบอลกันนั้นเลื่อนติดหอยแล้วเธอไม่เจอดีกว่าไอ้คลาท่าบอลขยมกันนะปรุญมอยจอมทั้งไงอย่าติดขวางบาดไอ้นั่งคลาท่าเลื่อนคลาท่าขวางนั่งละไม่ได้ถ้าว่าไอ้ตีปีโปรยืนบานทุ่มบอลนั่งยืนอ้างดำตามเตวดาสตราสัพพโสดได้สอบทั้งไงสบโอนข้างกอกระปงตรมข้างกระปงจามไอจิตามนั้นนะสตราสัพพโสดปราทากรบดยืนทั่ววิธีบนนั้นก็มอยเพล็ดหาอื่นเชิงเทวดาไอโสมเนสามเนเนนอมอาหาเทวดามนเกตเตปติสไรลังกาคือทอสเกกามเมอาจารย์เวนั้นสตาหาเทวดาเรียนเวนั้นมาปิบันดำจังเทวดาดังทำไมเออบองโอนยืนนาเรน่าเทวดาไอนอมตั้งนั่งตุปราบานพระพุทธยังกัญจารมณังกัตถวาเปียจีโนก่อนละบทประรบในแห่งอวัยนาในมวยเมียนเมตตาใบดาเชียร้อมเชียปฐมไปนึกนอลเทวดาสั้นจิตสัจเทวดาเมียนจะตะเลากับบาตั้งบุญนึงเทวดาในขนมตีตั้งลายนั้นปลุกเทวดานั้นในตีเตียตีไอเชดัมดังทำไมเออยืนนึกสลับเต้นในกลายนักกอดอายไปหาตัวโรบานขนมปลีปรามยังก็เมียนเทวดาปลีเทียนยมเมฆได้จังแกเอาหายเทวดาจังเลือดได้ควักได้ยิงขย้าตามเทวดานะโยมปั่นแต่เรื่องสำคัญบ่มพอดแต่เกณฑ์นุปตินตามแบบพุทธศาสนาคือกัดปีหายใบกัดปีหายท่าอาจารย์นักกัดมวยตุสกัดมวยอาจารย์นักกัดกัดถวยกาคลุนยืนสั้นจังไอ้บานบอลดอลไม้เอื้อยืนถึงออกเนี้ยมาทุ่งบอลสั้นอันนั้นเวทโดยท่านยืนจังไอ้ใบไม้เอื้อยืนตามใบสั้นไปยืนตอนตามใบบานใบไอ้กอดหูไอ้บึงตามใบยิงติงมาสั้นอันนั้นรอยบานใบสั้นบานปีปีเลือกใบจูนควัดบานควัดบานโฮให้ยืงจองบานบนไอ้ไม้เออยืงยืงถ้วยการบนโคลนยืงสั้นบานอดตื้อสกัดยืงอดตื้อเอาไอ้หายใบยางเนาะยืงในเย่คล้ายนะโยมใบดงบนแต่ไขนานโนปเตียนประมาณตกประมาณแต่มันจะสำคัญได้ปัญหาสำคัญผมพอดับใบนั้นก็มารุมลองแต่รุมลองปัญหาบัดแต่ดงบนตัวเต๋ไอ้คลาอันนั้นมันแหวงได้ประหารเจ็ดดอกเตอร์ปรามดอกในตีไอ้ตีมุ้ยมาจากบ้อนโจลประเกียนครัวไอ้เกี่ยหาตะโปจีในยาซามปะเตี้ยดอกพร้อมดอกประกอบกัวโบเชี่ยจูนใยจูนตาสังแคมไอโซปะตัดเทตาประเกียนดอกประซองอันนั้นตีมุ้ยมาจากบ้อนโจลประเกียนครัวไอ้เฮ้ยตีปีเนาะตีจีการนั่งอติเซนเนี่ยมาจากบ้อนนั่งเนี่ยอัดตึ้งยืงเนี่ยเอาตื้อแม่นอาจารย์เนี่ยเอาตื้อเต้แม่นอาจารย์ญาณนั่งเอาตื้อเซนเนี่ยเขาก็แม่ติเขาสร้างเคียนนั่งเอาตื้อเซนเนี่ยลูกซองเนี่ยเอาตื้อก็แม่นได้นานาเนี่ยเอาตื้อยืงเนี่ยมันจะบ่นปั้นยืงอ่ะดังที่ตั้งกอยทมึงได้เอาอาจารย์ทาตาเองเด้อ
តាមពិតត្រូវយើងនឹងខ្សឹកខ្សៀវទៅណាយើងស្គាល់យាយដូនតាមកកងចិត្តចែសោហៀទាអ៊ីពេទៅសោអឹមសឹមអែនអានខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទូចទីទូតតាលេងលេងយើងស្គាល់យើងខ្សឹកធ្វើមាត់អិចអុចអិចអុចរៀងរៀងខ្លួនទៅនេះការទៅហើយដល់ឡៃចឹងទេអាចារ្យគាត់គ្រាន់តែជួយហៅជួយអំពាវនាវជួយដឹកនាំឯព្រោះអាចារ្យព្រះថាគ្រូដែរគេយកមកដឹកនាំដែរអញ្ចឹងទី2ហ្នឹងយើងឲ្យទៅខ្លួនយើងទី3អ្នកស្លាប់ហ្នឹងមកទទួលពេលតាហ្នឹងអនុមោទនេនឲ្យជួយបើគាត់មិនដឹងបានអាចារ្យនាំគ្នាសូត្រយ៉ាងកញ្ញីមីនីយាទេវតាទេវាគាត់ធ្វើនិវេតយងផ្ដាំផ្ញើតាមទេវតាឲ្យនាំតំណែងទៅប្រាប់អាហ្នឹងយើងធ្វើអញ្ចឹងទៅបានហើយនៅញោមឃើញដែរចឹងណា3ហ្នឹងហើយតេកេណានុពទានអង្គសំខាន់នៃពុទ្ធសាសនាបើរំលង3នេះអាហ្នឹងអត់កើតទេពេលបុណ្យខ្លះវគ្គប្រគិនវគ្គវេមិនដឹងម្ចាស់បុណ្យនៅណាទេអាចារ្យហៅមើលម៉ោងហៅមើលម៉ោងថ្ងៃកណ្ណកុនណាហៅបានប្អូនប្អូនមកបាត់បងចាំខ្ញុំទៅហៅបងទៅបានបងមកបាត់ប្អូនបងទៅហៅប្អូនមកលើខ្លួនមកស្ដីឲ្យអាចារ្យយីអាចារ្យនេះឯងយកមកជីមុខជីមាត់ឯងទៅភៀវអ្នកធំអ្នកតូចមកកណ្ដោធ្វើទៅអត់ខ្ញុំបានទេនាំគេធ្វើទៅអត់មានស្អីទេអាចារ្យធ្វើចេះតែបានទេប៉ុន្តែក្រែងយើងអ្នកចំណាយលុយទៅអត់បានប៉ុនឯម៉ែឪបានតែអាចារ្យអស់ទៅណោះអញ្ចឹងបានអាចារ្យចេះតែជួយដាស់តឿនអញ្ចឹងបើយើងលពលភៀវលពលអីច្រើនមែនយើងចេះចែករំលែកគ្នាឬក៏សុំឱកាសគេបន្តិចមកមិនខ្ញុំសុំមួយផ្លែទេប្រហែលជា10នាទីអី5នាទីអីទៅប្រគេនលោកមួយផ្លែអាយភៀវចឹងដែរបើយើងមកចូលរួមបន់គ្នាឲ្យគ្នាបានបន់ផងជួយដេញបន្ថែមទៀតបដ ாய் ទៅអើណាតើកុំយកចិត្តទុកដាក់ខ្ញុំពេកទៅប្រគិនដល់ម៉ោងណាឯងទៅទឹះអូតែប៉ុណ្ណេះទៅវាគ្រប់ទឹកបាត់ហើយអើបានបន់ទាំងអស់គ្នាហើយតែមកឡងកន្លែងហ្នឹងមិនដឹងថាម៉េចទេវាមានរឿងណាញោមញាតិរបស់ប្របាទពឹមវិសានោះមកស្រែកជេរចាចបន្តិចទៀតខែភ្ជុំឬលោកទេសនាលន់ទៀតអាយពំពិសាទៅសួរព្រះថាស្អីគេព្រះអង្គសំឡេងនឹងព្រះអង្គថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារប្រមាណជំនាន់ប្រពុតតែឥឡូវមករកចំណីអាហារឲ្យព្រះអង្គធ្វើឲ្យផងឯនេះគិតតែពីធ្វើទៅអាងតែឯងស្ដាច់មិនខ្វល់រឿងចូលប្រគេនលោកប្រគេនអីចេះតែចាត់ចែងព្រើគេទៅហើយគេធ្វើទៅដោយថាមិនដឹងជាកាច់ជាកើមិនដឹងអីក៏មិនដឹងវាអត់បានដល់វាអត់បានអញ្ចឹងទៅញោមអើយស្អែកឡើងយំទៀតយប់ឡើងនឹងយំទៀតអាយពំពិសាថាធ្វើប៉ុនអង្គមកកណោហើយមិនក៏មិនទទួលនៅទយមទៀតទៅសួរព្រះបានព្រះអង្គថាមហារាជធ្វើប៉ុនមែនប៉ុន្តែមហារាជអត់បានអត់ទឹះខ្លួនឯងអញ្ចឹងគ្នាកើតជាបរៈតតោមិនអាចទទួលយកបានទេតលតែអត់ទឹះទៅអាចយកបានណាញោមបានគេធ្វើម្ដងទៀតទៅអត់ទឹះផលប៉ុនហ្នឹងទៅបាននេះរឿងក្នុងពុទ្ធសាសនានិទានជនជាតិចិនមួយអាត្មាបានគេប្រាប់មកជនជាតិចិនធ្លាប់ប្រាប់ចាអាចារ្យអាចារ្យចិនតាតាធ្លាប់ប្រាប់រឿងរ៉ាវមួយចំនួនច្រើនប៉ុន្តែអាត្មានៅចាំខ្លះគេប្រាប់មួយក្រៅប្រតែ3ដកគេថាអញ្ចេះណាញោមមានតែកែចិនម្នាក់ហ្នឹងគាត់រស់ស៊ីមានណាស្រាប់តែគាត់ស្លាប់ទៅអត់បានធ្វើបុណ្យអីគាត់ទៅស្លាប់ទៅកើតជាបរៈតតោបជីវីហើយកំណើតហ្នឹងណាมันអាចដើរហិតដើរលឹកដើររើសអីហូបបានទេតើលោកគេអត់ទឹះបើគេមិនអត់ទឹះតាមអ្នកមានសិលយកអត់បានគាត់ឃ្លានបាយពេកមកបញ្យល់សពប្រាប់កូនកូនអើយកូនជួយឪពុកផងឪពុកឃ្លានបាយណាស់កូនភ្ញាក់ឡើងអោឪពុកអញរត់ទ្រព្យសម្បត្តិបានច្រើនទុកឲ្យអញឥឡូវគាត់ស្លាប់ទៅថាអត់ចំណីអាហារអញ្ចឹងអត់កើតទេតែតាមយកទៅឲ្យគាត់ហូបដាក់ឯងទាំងឆ្នាំជក់ជុំវិញភ្នោពុកអើយពុកឯងហូបឲ្យឆ្អែតណាពុកខ្មោចពុកមិនលុបយកទៅកំណាតប្រែតនោះវាអាលៀកដៃវាឆេះដៃយកវាអត់កើតវាទៅជារបស់ឆេះរបស់ម៉ូតលីមួអីចឹងទៅចេះតែទៅយំលំអុកបញ្យល់សពប្រាប់កូនអាហ្នឹងរឿងហ្នឹងវាអញ្ចឹងកូននឹងភ្ញាក់ឡើងដាំយកមកទៀតទាំងល្អីស្រាប់តែយប់ឡើងមកបញ្យល់សពថាយកអត់បានទេឃ្លានណាស់ហើយកូនហ្នឹងអង្គុយឆ្ងល់អើម៉េចក៏គាត់មិនហូបម៉េចក៏គាត់មិនហូបដាក់ឲ្យទាំងឆ្នាំនៅតែមកបញ្យល់សពថាឪពុកឃ្លានឪពុកឃ្លានឲ្យកូនជួយតើឲ្យកូនជួយតាមណាបើឪមិនព្រមយកឥឡូវថ្ងៃនេះបានបាយទៅមួយចានទេបានទៅខ្លួនឯងទេអ្នកបំរើយកទៅឲ្យផងណាបាយយកបាយទៅឲ្យឪយើងបាយកាន់បាយមួយចានដើរទៅដល់កដាលផ្លូវមេឃ្លៀងមកកឹកទៅមុខមួយរួចមកក្រោយមួយរួចជ្រកសាលាសំណាក់មួយ
chạy đón lục ông nam mà ông nó đi môn bần bát mà đòn nâng mệt liếng tới mục rồi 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 chốn mà chốc người ta nâng kê đai à mệt nâng liếng mình xây chốc liếng ai tốt hay thòng lúc có ọt chinh hàm nè nè có tên nam rồi nghĩa mơ tới lấy phụ là bắp ơ hai nghĩa mơ tới cái đó nâng vên chinh ai nghĩa mơ tới ngày càng là cái phụ màu cái phụ anh phải nhạc thua ca nghiệp tiết bài có tên mà tới tên đòn phân ô đấy lần lên tất ơ hai đã chinh hàm lúc ở lấy á lưu kỳ thác đã chinh hàm lúc bán đòn nè sạp đai á nghĩa mơ chơi nghĩa mơ đáp được gì kìm khơi thế bài tên phóng đặt phần hỏi lớn nè cái chỗ cần lắp phải nhập thưa ca nghe thiết đặt ra bóng đó con ơi con anh mà vô không khi nhầm bán tới đó thân đâu ấy đặt những ăn lúc ấy con anh mà vô không thà chẳng đi ở từ rồi món ấy ta lọc mập tiết thưa ca nghe thò mà đã giúp nâng câu nâng mình đang vô sọc khơi như ấy đấy phần lâm lắm ở kia hai ở bài mà chuộc chỉ bằng toàn à bài nó không toàn lúc lúc mốc phát thì thật thật cài hai ở chuộc bọc buộc thật xong xáy tên là nà lộp mưu là xong mà nhờ rừng bài đồng thế không đặng cái ao dọc bài thì ai cái ai cho tôi phải kênh lộp rừng nâng ai xong xáy cho tên nhì nhò nhì nhò chùm riêng bà sát lục nghề hai cái nhóm bên cả ấy tiên mơ à bài dương xuống mà xong mạnh dọc bài cho tôi thôi mạnh lạc vì nó lưu tới rừng bài bọc buộc thật nhò ngọt là tắt rừng bài bài mên đằng nà kê ai khơi chăng chăng ấy tục ngọt mà sốc mà pra bài anh bàn tục lượng tay sắp bè hằng vô lúc này lúc này xong mà phải tố cái nhóm ở miền chạy tà na trong bài trang bị lúc này thì bằng đầm ở sao mạnh năng mê việc nè liền khăn bê bài của tách hay cái nhóm nâng bài nhập mà thuê ca nghe tế chúng ta chẳng hạn lúc đó thả ai con mà vô phong xong lúc này phải tố cái nhóm vô cái nhóm ở trong bài trang lúc này thì nhóm bài nhập mà tế mà thuê ca nghe tràn ở lại tầng vô bài riêng thấy nó thật càng coi sao bài dừng ở con ai ai đằng đấy rồi thằng ngay vậy nữa mà phải vô sọc bạc con này thật con nói chui ở phóng ở liền nát ở liền nát bằng giúp mình nế ở bài rồi mà phải vô sọc thật con này con ở bàn hói ở chạy hói ở bàn cục còn hói ở bò đi bồn nát ở con nát ở bàn bài hộp hói ở chạy xong rồi con rồi xì miền bàn ở con hói hãy bàn riêng với chúng ta lấy bài mà chán sao anh như thương mấy cô ở dương chạy dàng nít ủa anh nhớ đặt tam nè miền sao anh chẳng sao nó chắc vì miền rương đang máu tầng chân chết khám ái phá áo thôi tam đại nâng rương đang về cái bài đọc bà nè chụp chết chân cắt đo là tập bên chân á khám ái dương ra đó chân ra đó chô chân nằm khám ái chô chân nằm chân có bà xong là vô chô chân nằm khám ái có bà xong là vô tạch tiết sàn khá bà tất cả sàn này tiệt không sàn này vọt không tiệt miền mà chan mà sẵn tất bằng sâu là bí tên không tiệt đại ấy vừa nhắc thà bữa qua tự là bỏ sai nâng bán có bàn từ bữa sai nâng bàn tiếp nó bằng school mà phải lời tiền rồi ấy à tham á mình chặt chúng tôi đôi khi nó bà bà thò bà bay này chỉ cái thưa tới cái dương ngọn ai cũng bắt bán đi đường sai tiến tự tua bán đấy bán cái đó chê từ nào từ lành mẹ ấy thưa tới phần là khánh lô qua tự tua bán dương bằng school mà chọn tiền tạm bà xong bố vì miền rừng nâng chẳng bán dương thưa tạm nhẹ miền sao dương bạc kim dương một từ nâng có bị cho cái đường dài nâng màu hai Phật thọ bồ đà sát cọp bảy đằng mùi tiệt thả vì miên riêng thì tiên mau chẳng ta Phật thọ sát na những miên sự điên đại thế đại mẹ sập tới ở chỗ này hà rốt mờ rồ nữa bảy đọt thì hà sập vào mũi cùng pi pe tờ vật thâu sập tới hai mờ rồ câu nữa nhổ rồ cả lại đen đầy chắc ấy câu nắng này còn đang chỉ châu là sự thầy sập tới thoát nơi lời câu là tầng ó ở chỗ này hà cả chỉ phải rốt mờ rồ câu kỷ lục tiệt bạt kỷ lục đầy cái đầu sọc bạt đấy đó câu nói tên nơi sọc ăn tất cả bên tẹn là cơ nó bạc màu ấy mà rồi cả lại sọc chẳng rồi cho rồi làng mình khớ như rốt tình chô con đi chỉ cứ bằng hai anh luôn ai chết thật ra khớ như nọc nhạc rớt thật này dì lúc này buồn tên nào nó thật nhóm mình nè buồn thì nhóm chỉ bạc khỏi là các bà nhóm tên ngào là ta hả vì mình đại là khớ như bạc lưu thì cái tháng hãy nay tên nào mà nó nhóm bị chết muốn chỉ châu là sẽ thấy bên là nhóm mình chưa thế à rương than là ruột bẹt ấy na than xuống bon ba đấy nhóm mình chưa thế à lấy nhóm sập trò trộp nhóm tầng ó tầng mà mắt bàn vô mà phóng trộp là lỡ đầy câu nó hơi nhóm tầng rô câu nâng cái lô cái ao mà mát nhóm liền na phải ba nơi nữa bạn ấy câu nâng cái đầu sọc bạc đấy cái thằng cái tầng nơi sọc ăn đặc cả vận tiện là câu á phải nhóm nâng tầng rồi nông tiếp à lột tay của tay cho rồi còn khơi cái đây mình khơi đây tầng lọt màu vinh mà chụp nhóm tiếp đấy nhóm đại chụp bẹt đấy xuôi nan này mà miền tận nô tiết á, vậy là phần nát bát bát luôn thề, lịch viên trôi pre lịch pre trôi viên thôi tầm nát đã từ sập on đã cạn vần tiện được co các bài đi chỉ cứ đại nó,
ពេលឃើញលោកឆាន់ជុំជុំតាណារត់ទៅតំណងក៏លោកកូនឯងធ្វើបន់ឲ្យទៅអាឃើញគេធ្វើបន់ជុំជុំតាណារត់ទៅតំណងក៏លោកកូនឯងធ្វើបន់ទៅអាដល់តែពេលចឹងនឹកឃើញថាលោកឆាន់នឹងបើអាចទៅដើមលោកបានលោកឆាន់អត់ទាន់ទេវាឃ្លានប៉ុន្តែទៅលោកឆេះដៃទៅជារបស់ល្មោតលមោតទៅជារបស់ក្តៅរត់រត់ដល់ឃើញកូនមែនញោមឃើញកូនស្រាប់តែកូនគេធ្វើបន់គេអត់កាន់សាសនាធ្វើដូចយើងផងគេទៅជឿលទ្ធិព្រាមគេគិតទៅពីជប់លៀងសបាយតាមបែបព្រាមគេមិនបានប្រគិនមិនបានអត់ទឹកហើយកំណើតអពុកជាបរៈតតតោបជីវីយកស្អីបានយកអត់បានអង្គុយតបំក្បាលជាគង់យំមើយំអញ្ញើយខំរោស៊ីតាំងពីសក់សរតាំងពីសក់ខ្មៅរហូតសក់សរទ្រព្យសម្បត្តិមានប្រមាណຕົកនៅលើកូននៅទាំងអស់ឥឡូវមករត់តែមួយម៉ាត់គេមិនឲ្យផងយំរត់ត្រឡប់មកវិញមកប្រាប់អាជាតិត្រូវបានអាជាតិសត្រូវធ្វើប៉ុនទៅទៅឲ្យប្រែតនឹងរួចចាក់ຕົកទៅហើយណែខ្ញុំមើលកដែរអាហ្នឹងបៃដក PR 16ណែវាមានរឿងមករកកូនរកចៅឲ្យធ្វើប៉ុនមិនត្រឹមត្រូវក៏ខ្មៅម៉ែឪទទួលអត់បានអញ្ចឹងដែរអញ្ចឹងបានយើងធ្វើនឹងមានគ្រូអាចារ្យដឹកនាំធ្វើឲ្យត្រឹមត្រូវអាចចែកប៉ុននេះបានជា2ផ្នែកមួយផ្នែកពុទ្ធសាសនាសារណៈហេតុនិយាយទៅ3ផ្នែកទេណាមួយផ្នែកថែរក្សាប្រពៃណីទំនៀមទម្លាប់ពុទ្ធសាសនាបើយើងមិនថែគ្មានសាសនាណាគេការពារយើងទេមួយផ្នែកទៀតហៅថាគុណឧបការៈសារណៈហេតុនឹកឃើញឧបការៈគុណរបស់មេត្តាបិតាយើងដែលខំចិញ្ចឹមខំបង្កើតយើងមកហើយឥឡូវនោះបើលោកស្លាប់ទៅហើយធ្វើបុណ្យឧទ្ទិសជូនលោកផងហើយដល់ផ្នែកទី3សង្ខារៈសារណៈហេតុនឹកឃើញអាយុសង្ខារយើងនឹងក៏មិនទៀងប្រមាណដែរណាញោមមិនដឹងញោមមិនដឹងអាត្មាមិនដឹងពីណាទៅមុនមិនដឹងពីណាទៅក្រោយទេអវ័យអស់ទាំង100ឆ្នាំទៀតបើគេធ្វើប៉ុននៅកន្លែងនឹងទៀតមុខលោកទេមិនមែនអញ្ចឹងទេហើយមិនគួរមុខអ្នកស្ដាប់ផងក៏ផ្លាយដែរអញ្ចឹងយើងនិយាយពីរឿងពិតមែនទែនទៅថា100ឆ្នាំទៀតបើធ្វើប៉ុននៅតំណងម្ដងទៀតមនុស្សមួយរូបនឹងដូរទាំងអស់តាមមើលទៅដូរហើយវាទៅណាអស់នឹងហើយសង្ខារធម៌ត្រូវតែស្លាប់ប៉ុន្តែពេលដែលយើងស្លាប់ទៅណាមិនទាន់សមុឆេតពេលយើងនៅកើតក្នុងវាលវត្តសង្សារនេះនៅពីនៅឆ្ងាយណាស់មិនងាយទៅដល់ម្ល៉េះហើយយើងក្នុងចន្លោះផ្លូវហ្នឹងយើងមិនចង់ឲ្យក្រទេដោយធ្វើដំណើរដើរផ្លូវឆ្ងាយត្រូវតែមានលុយតាមខ្លួនចឹងដែរសម្រាប់ចាយហើយយើងត្រូវកើតទៀតត្រូវមានពុទ្ធាមានដើមទុនកើតមកមានទ្រព្យសម្បត្តិមានយសស័ក្តិមានការងាររបស់ទាំងអស់ហ្នឹងបានដោយសារបុណ្យយើងធ្វើទុកពីឥឡូវហ្នឹងទៅដែរបានយើងមកផ្នែកទាំងអស់គ្នាប៉ុន្តែមានអ្នកប្រឆាំងច្រើនដែរថាសម័យព្រះសេដ្ឋីមួយថាអញជឿណាកប់កំណប់ប៉ុនណាຕົកតែអញកប់តែកំណប់អញជាតិក្រោយអញមកកាយទ្របអញធ្វើអ្នកមានវិញតែមានអីញោមគាត់ស្លាប់ទៅគាត់ទៅកើតជាសត្វកណ្ដុរហើយស្គាល់កណ្ដុរអត់កណ្ដោកាយរុំដេជាមួយកំណប់ទ្របហ្នឹងថ្ងៃមួយមេឃភ្លៀងបាក់ដីប៉ាងស្លាប់មសាទៀតញោមហ្នឹងកំណប់អត់បាត់មែនប៉ុន្តែអត់មានពូជប៉ុនអត់បានជាមនុស្សសេដ្ឋីមួយទៀតអញមិនជឿអញកប់ຕົកដែរស្រាប់តែគាត់ស្លាប់ទៅកើតជាពស់ថ្លាន់ហើយថ្លាន់នឹងមិនទៅណាដេកនឹងដបោកនឹងតាំងតែពីតូចតលធំរស់ស៊ីកតណាបរោះម្នាក់ឃើញថ្លាន់នឹងដេកមិនទៅណាទៅសួរព្រះមិនក៏ថ្លាន់នឹងមិនទៅណាព្រះអង្គថាក្នុងសិទ្ធិជាតិមុនដបោកនោះកំណត់គាត់គាត់កប់ទុកក្នុងគាត់ថាជាតិនឹងមកកាយកំណត់ធ្វើអ្នកមានដល់វាអត់បន់អត់បានកើតជាមនុស្សកើតជាថ្លាន់យាមកំណត់នឹងបដោយទៅបានប្រមាណថ្ងៃថ្លាន់នឹងស្លាប់ទៅគេចង់ដឹងរឿងពិតគេទៅកាប់ដបោកនឹងមើលឃើញសឹកតែមាសពេជ្រមែនញោមមើលឃើញណាវាមានរឿងអញ្ចឹងសិទ្ធិមួយទៀតនោះគាត់ចូលចិត្តជេរលោកឃើញលោកបិណ្ឌឃើញអីទៅគាត់ជេរលោកម្ទាស់គេអ្នកធ្វើបន់ស្រាប់តែគាត់ស្លាប់ទៅគាត់កើតជាសត្វសណក់នៅក្រមផ្ទះឆ្កែហើយមកប្រាប់កូនហ្នឹងថាអញហ្នឹងឪពុកឯងអាកូននោះក៏ស្ដាប់មិនយល់ចិត្តឮតែវូវូនោះមិនដឹងថាស្អីទេថ្ងៃមួយប្រពន្ធយាងមកបិណ្ឌបាតហើយឆ្កែហ្នឹងគេធ្វើរឹកដូចគេសិទ្ធិអាដែលទៅឈរស្កាត់ផ្លូវជេរព្រះទៀតកុំឲ្យចូលផ្ទះពួកនឹងមកយកបែកអស់ដល់ប្រពុតព្រះអង្គចោលថាណែលោកសិទ្ធិពីមុនជាតថាគតខ្លាំងហ្នឹងហើយបានកើតជាឆ្កែហើយឥឡូវមកជាតថាគតទៀតតិចទៅអាវិជ័យឆ្កែលឺចឹងងាកមើលព្រះអង្គថាអញឆ្កែងាកមើលឆ្កែមែនខ្លបលក្ខជាខ្លបកតុយអៀនព្រះរត់ប្រុចនេះសម័យព្រះមានរឿងច្រើនណាអណ្ណងសែថៃទៀតបញ្ញុះកូនណែវួយកុំធ្វើប៉ុនអញមិនជឿទេណានាធ្វើប៉ុនធ្វើទៀនអីអស់ទ្រាប់គេភូតគេខ្ជិលរស់ស៊ីគេបោកគេដូចឆ្នាំបតកភ្នែកចឹងមកតំណក់មកតំណក់អស់ទៀនយើងចឹងតែធ្វើអស់ទ្រពកុំជឿលួចកប់កំណប់ទុក5កន្លែងដល់តែគាត់ស្លាប់ទៅវាអត់មានបុណ្យអីទៅជាមួយគាត់ទៅកើតក្នុងតកូលច័ន្ទឌីលតកូលអ្នកសុំទៀនគេណែរើសអេតចាយទៅបិចកបុក
ក្រណាចូលក្នុងពោះគេគេចង្រៃរសុំអីអត់បានគេដឹងថាមនុស្សយើងមានពីណាមួយកាតណីគេចែកជាក្រុមចែកចែករោរោរហូតឃើញស្រីម្នាក់មានផ្ទៃពោះគេថាមកពីនាងហ្នឹងបានជាចង្រៃគេបដិញចេញពីក្រុមគេមកនាងហ្នឹងថែរសាករហូតគ្រប់ខែប្រសូតបានអនុនសៃថៃហ្នឹងមកមុខមាត់ភ្នែកតិចជាមោះរៀបខុសកន្លែងទាំងអស់មនុស្សយើងមុខខុសគ្នាមែនបើរៀបខ្លងត្រូវញោមភ្នែកចំខ្លងភ្នែកជាមោះចំជាមោះតិចចំតិចអានន្តតែតែរៀបវាខ្លងអាទាំងអស់ភ្នែកខាត់ទៅឯនោះជាមោះខាត់មកឯនេះមាត់វិទៅឯនោះដៃជើងវែងខ្លីវែងខ្លីប៉ណ្ណធម្មជាតិជាម្ដាយណាកូនអក្រក់អមិនក៏នៅតែកោបដែរលើកថើបទៅអាសបោធ្លាក់ផុតមាត់នេះក៏នៅតែលើកថើបកោបដែរម៉ែយើងណានៅអញ្ចឹងកូននឹងរហូតកាន់បាយដើរសុំទានគេបានអស់តម្រេះដាក់បាយម្ដុំនៅដៃកូនកូនណាបើកូនឯងនៅដាច់ពោះស្លាប់ទាំងអស់គ្នាម៉ែរកអីលែងបានទេកូនឯងទៅទៅឲ្យម៉ែរស់ផងហើយបើម៉ែស្លាប់ស្លាប់តែឯងចេះកូនឯងចេះដើរកូនឯងទៅទៅណាដាក់បាយម្ដុំលើដៃកូនកូននឹងដើរទៅសុំគេថ្ងៃខ្លះបានម្ដុំថ្ងៃខ្លះអត់យកត្រង់ណាដេកត្រង់ហ្នឹងពេលទៅវាឃ្លានខ្លាំងពេកគេលាងចានជះចោលជាប់អាក្របបាយមកក្របមកក្របមកចុះទៅរើសអាបាយនឹងហូបក្នុងជ្រាមនោះហើយយើងពិចារណាអនិតគាត់បន្តិចគាត់មកពីណាក៏កំសត់ម្លេះលោកគួយបាយហូបក៏គ្មានហើយខោអាវក៏គ្មានទៀតហើយបើអត់ខោអាវហើយអត់កាទេលខ្នើយភួយមុងទៀតអត់កាទេលខ្នើយភួយមុងហើយផ្ទះសំបែងក៏អស់ទៀតហើយអត់មានដីទៀតនឹងដើរទៅដេកឯណាទេចុះគាត់កំសត់យ៉ាងហ្នឹងគាត់មកពីណាសេដ្ឋីតាឡាំងវាជាមុនយំមើលគេដោយសារមិនបានធ្វើពូជបន់ទុកមកទៅទេអញ្ចឹងគាត់ដើរដើរទៅដល់អាផ្ទះគាត់ជាមុននោះគាត់នៅចាំជាតិចូលភ្លុចដល់ក្នុងអ្នកយាមទ្វារគេភ្លេចមើលកូនរបស់គាត់ឡើងធ្វើជាសេដ្ឋីបន្តទៀតឈ្មោះមូលសេរីហ្នឹងវាមានកូនតូចតូចទៀតអាកូនតូចតូចវាក៏លែងឃើញមនុស្សមកអាក្រក់ចូលទៅវាខ្លាចវាយំទៅហឹងពេញផ្ទះអាពុកស្ទុះចេញមកជួយកូនវាខ្លាចស្អីហីអ្នកសុំទានអីក៏មកអាក្រក់មកនេះហាអពុកអញផ្ដាំហើយថាមិនអោយធ្វើបន់ធ្វើទៀនណាគ្មានបានបន់អីឯណាអ្នកបំរើអ្នកបំរើគេចេញមកផ្គប់ជាវាយនេះគេជាគុំកែងជាគុំកែងម៉ាំងម៉ាំងម៉ាំងព្រោះចាប់ជើងអូសគ្រឹះកវែងភីងទៅលើកំណោសម្រាប់មកផ្ទះទាំងហើមជាងរិតហើយយកមើលអពុកខ្លួនឯងសោះពេលណាកូនវាយអូសបោះចោលម្ដងអានឹងបដៅកូនមិនអោយធ្វើបន់ប្រពុតយាងមកបាញ់បាតដល់កន្លែងហ្នឹងព្រះអង្គថាអណ្ណំឃើញក្មេងនោះទេអណ្ណំតែឃើញហើយហៅមូលសរីមកមូលសរីមកដល់គេមិនដែលគោរពព្រះមិនដែលថ្វាយអង្គមព្រះទេគេចេញមកឈរធ្វើរឹករំភើយទៅព្រះអង្គថាមូលសរីណែស្គាល់កុមារនេះទេអរេស្គាល់ទេនេះគឺអណ្ណំណសៃថៃយពុកណែឯងអេអត់ទេឪខ្ញុំមិនមកកាថប់ទៀតចឹងទេឪខ្ញុំជឿសាសនាព្រះព្រះព្រំមកទទួលឪខ្ញុំទៅឋានលើហើយអត់មានមកកាថប់ទៀតចឹងទេព្រះអង្គថាមូលសរីអនន្តសេដ្ឋីឪពុកណែឯងហើយនឹងនោះបើណែឯងមិនជឿទេណែអនន្តសេដ្ឋីនេះណាក៏កំណត់ទុក5កន្លែងណែឯងតែជីមិនដឹងទេហ្នឹងបើណែឯងចង់ដឹងណែឯងយកកុមារហ្នឹងទៅងូតទឹកឲ្យស្អាតហើយបើចប់បែឆ្អែតឯនោះលើតែកំណត់5កន្លែងដែលហ៊ានប្រកែកកំណត់មែនអត់ហ៊ានប្រកែកទេព្រះអង្គថាឲ្យលើទៅងូតទឹកអើបើចប់បាយទៅនឹងដឹងណាលើពីកំណត់សម្រាប់ជលក់ទឹកលាងដោះស្អាតភ្លឹងតែមកបញ្ចប់បាយឆ្អែតកូននឹងអង្គុយៗទៅរនឹកជាតិអលឹកជាតិបានដើរគោះកំណប់បាន5កន្លែងមែនផ្អើលមហាជនរាប់ពាន់អ្នកសម័យព្រះមកមើលរឿងហ្នឹងយីប្រពុតសំដែងជារឿងប៉ិតមនុស្សស្លាប់ទៅដឹងជាតិមកគោះកំណប់មែនមនុស្សមកច្រើនណាស់បានព្រះអង្គសំដែងតែប៉ុតតាមមតិតនៈមតិអិតិពីលោកវិហញ្ញតិអត្តាហេអត្តាអត្តាហេអតណោណតិកតោប៉ុតតាកតោឋានន្តិថាជនពីលកន្ទុកកន្ទិញហួងហែងទ្របអញ្ញមានរបស់អញ្ញមានកូនអញ្ញមានប៉ុន្តែទីបំផុតអាខ្លួនយើងស្រឡាញ់ណាស់នឹងថែអត់គង់ផងសក់ដែលយើងខំហាយឡាយមិនដឹងអស់ប្រមាណពណ៌ទីបំផុតភ្លើងឆេះមុនគេលាន់វ៉ាវហើយភ្នែកតាជាចំោះមុខមាត់ដែលយើងខំលាបប្រេងលាបថ្នាំលាបម្សៅឆ្លោះកញ្ចក់លុញងែលទីបំផុតបានអាចារ្យភ្លុកឆ្កឹះជាមួយភ្លើងនៅសល់ធៀបមកកញ្ចក់ញោមមើលឃើញណាស់អត់មានអ្វីនឹងហួងហែងបានទេតម្រាំទ្រពខាងក្រៅខ្លួនឯណានឹងការពារបានមានតែប៉ុនកុសលប៉ុណ្ណោះញោមមកគេស្ដាប់ធម៌ចប់គេសម្រេចមគ្គផលសក្កទាអនាគាសោតាយលន់អនន្តសេដ្ឋី2អ្នកអពុកកូនលែងឡង់លែងនំឲ្យលោកទេចប់ចប់ចប់ទៅគឺដល់រឿងស្អីផងដល់ព្រោះមិនផងគ្មានព្រោះអត់ព្រោះផងដល់ចេះអត់ចេះព្រោះកើតតាន់ព្រះពីជាតិអត់ចេះស្ដាប់ធម៌អត់ព្រោះផងដល់អញ្ចឹងមកពីអីមកពីអត់មាននិស្ស័យមិនដែលស្ដាប់ទៀតលោកណាទេក៏មិនស្ដាប់ដែរដល់អញ្ចឹងវាអត់និស្ស័យជាមួយធម៌ព្រះកើតតាន់ព្រះក៏នៅតែមិនចេះស្ដាប់ច
ចឹងខ្ញុំណាលើកឡើងមកប៉ណ្ណេះហ្នឹងហើយទីពឹងបនតេខណានុពទានយើងអាចចែកអញ្ចឹងណាបានឧទ្ទិសដល់មានតាបៃតាជាពិសេសណាលោកជំទាវហតសុថារីផងនិងនេតិកាសាលោហិតទាំង7សណ្ដានផងណាហើយមកផ្នែកទៀតបានយើងទាំងអស់គ្នាទាំងភ្ញៀវកិត្តិយសទាំងអស់ក៏ទទួលផលបននឹងដែរមានតាបៃតាជាដូនជីតាបារមីស័ក្តិសិទ្ធិគ្រប់ទីកន្លែងទេវតាដែលមានភ្នែកទិព្វជាតិទឹកជួយហៅអញ្ជើញប្រាប់អស់ដល់បបការីជនដែលបាក់បែកចែកឋានទៅមានលោកជំទាវហតសថារីនិងញាតិកា7សណ្ដានមេត្តាបៃតាដូនតាម៉ាកងចឹកចែសៅហៀធីអ៊ីពេកៅសៅអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រូតតាទុតិទុតតាលាយលាឲ្យហៅគ្នាមកទទួលកសលផលបុណ្យក្នុងទីនេះសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាកូនចៅរស់រៀនមានជីវិតទាំងអស់គ្នានេះសូមរត់ទទួលទានមានបានកើតកើតវាគុំតជាប្រជុំទាំងអស់ទាំងអ្នកជួយចាត់ចែងជួយលីជួយសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបលែផ្លែឈើជួយដាំជួយស្លស្លុកបងប្រហុកអំបិលពីជែងទាំងចាស់ទាំងក្មេងជាវិជាវចៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភៀវបំរើប្រសងក្នុងកម្មវិធីប៉ុនប្រាថ្នាប្រយោជន៍ណាពោណាជោសម្រាប់អ្នកជួយចាប់មាក់ផលក្នុងទីនេះទោះបីបាយមួយវែកសណ្ដែកមួយគួរស្លាមួយចំណិតមួយលូមួយតឡប់ទឹកមួយតឡប់លុយ100រៀលមកកាក់ម៉ាស៊ីន12000ទៅផ្ទះបាត់ហើយប្រែនឹងស្ដាប់ធរក្នុងទីនេះក្តីប្រាថ្នាអ្វីៗសូមឲ្យសម្រេចដូចជាក្តីប្រាថ្នាឲ្យជួបទៅនឹងព្រះប្រទេសទៅនឹងធរជួបទៅអ្នកល្អជួបទៅសពបរោះកុំឲ្យស្គាល់ពីថាប្រលំបាកតោកយ៉ាក់វេទនាកំភៀកំសត់គ្រោះទុរភិក្ខទឹកចំនួនសង្គ្រាមចម្បាំងរាំងជលឡើយឲ្យមានសតិបញ្ញារួចចាក់ទុកទាំងអស់គ្នាដូចសេចក្តីប្រាថ្នាទាំងប្រគុណម្ចាស់គ្រូព្រះអង្គនិងញោមញាតិពុទ្ធបរិស័ទការស្លាប់ថ្លែងសំដែងសន្មតថាចប់អេវ៉ាំង